if we keep our focus on the problem, ប្រសិនបើយើងបដោតបញ្ហារបស់យើងនៅតែនឹងបញ្ហា we are never looking at the solution. យើងនឹងមិនដែរក្នុងការកលេចមើលដល់រោគដោះស្រាយនោះឡើយ